ឥឡូវនេះយើងចូលទៅក្នុងមេរៀនទី7ដែលនិយាយអំពីតម្រូវការរបស់យើងក្នុងការហត់នឿយលើព្រះគ្រីស្ទដែលរួមបញ្ចូលគ្រប់ទាំងអស់ក្នុងការប្រមូលផលតាំងពីពណ៌ព្រះគ្រីស្ទនៅក្នុងក្រុមជំនុំនិងមានសាគូនៃព្រះគ្រីស្ទនាំមកឯការប្រជុំក្រុមជំនុំសម្រាប់ការថ្វាយបង្គំជាក្រុមជនដល់ព្រះវរបិតានៃយើងនៅក្នុងរម៉ាំងលេខ1បានបញ្ជាក់ប្រាប់យើងថាព្រះគ្រីស្ទនាំពួកអ្នកជឿនៅក្នុងទ្រង់ចូលទៅក្នុងទ្រង់ផ្ទាល់ជាទឹកដីល្អនិមិត្តរូបដោយទឹកដីកាណានយើងត្រូវការហត់នឿយលើព្រះគ្រីបន្ទាប់ពីកូនចៅអ៊ីស្រាអែលបានចូលទៅក្នុងទឹកដីកាណានចាប់យកទឹកដីកាណាននិងបានទទួលយកចំណែកគេមរតករបស់ពួកគេបានហត់នឿយលើទឹកដីនោះពួកគេស្ម័គ្រចិត្តឬអត់ចំពោះដីនោះគឺជាបញ្ហាធ្ងន់ធ្ងរពួកគេត្រូវតែហត់នឿយហើយភ្ជួររាស់នៅលើទឹកដីនោះនេះគឺជារូបភាពមួយដែលបង្ហាញពីយើងថាយើងត្រូវការហត់នឿយលើព្រះគ្រីស្ទដោយឧស្សាហ៍យ៉ាងណាដើម្បីយើងអាចទទួលអំណរភាពបរិបូរណ៍ដែលរួមបញ្ចូលគ្រប់ទាំងអស់របស់យើងការដំណើរជីវិតរស់នៅរបស់យើងបន្ទាប់ពីចូលទៅក្នុងព្រះគ្រីស្ទដែលជាទឹកដីល្អនោះគឺជាការដំណើរជីវិតហត់នឿយរបស់ព្រះគ្រីស្ទក្នុងនាមជាប្រជារាស្ត្ររបស់ព្រះអម្ចាស់ជាអ្នកដំណើរជីវិតរស់នៅក្នុងព្រះគ្រីស្ទដែលរួមបញ្ចូលគ្រប់ទាំងអស់យើងត្រូវការហត់នឿយលើព្រះគ្រីស្ទស្វែងរកព្រះគ្រីស្ទនិងទទួលអំណរព្រះគ្រីស្ទគ្រប់ស្ថានភាពទាំងអស់យើងរស់នៅក្នុងទឹកដីដ៏បរិបូរណ៍ប៉ុន្តែប្រសិនបើយើងមិនបានហត់នឿយលើវានោះទេនោះគ្មានការបង្កើតផលសម្រាប់យើងក្នុងការបាត់ពិសោធន៍និងទទួលអំណរបានឡើយទោះបីជាយើងត្រូវការហត់នឿយលើព្រះគ្រីស្ទដែលជាទឹកដីដើម្បីបង្កើតផលព្រះគ្រីស្ទក៏ដោយយើងត្រូវតែដឹងថាមិនមែនយើងទេដែលជាអ្នកបង្កើតផលប៉ុន្តែគឺជាព្រះគ្រីស្ទជាអង្គដែលបង្កើតផលដោយទ្រង់ផ្ទាល់នៅក្នុងយើងតាមរយៈការហត់នឿយរបស់យើងវិញពួកយើងត្រូវការហត់នឿយលើព្រះគ្រីស្ទនិងអនុញ្ញាតឲ្យព្រះគ្រីស្ទប្រទានផលផ្លែជាច្រើនបន្ទាប់មកយើងមានការបាត់ពិសោធន៍ព្រះគ្រីស្ទយ៉ាងបរិបូរណ៍ការប្រមូលផលនៃព្រះគ្រីស្ទគឺជាព្រះគ្រីស្ទដែលយើងបានហត់នឿយលើទ្រង់ហើយបានទទួលផលរបស់យើងរៀងរាល់ព្រឹកយើងត្រូវការអធិដ្ឋានសូមព្រះអម្ចាស់សម្រាប់ចំណែកនៃព្រះគុណនៅថ្ងៃនោះនិងថ្វាយខ្លួនរបស់យើងទៅចំពោះព្រះអម្ចាស់ដើម្បីបាត់ពិសោធន៍និងទទួលអំណរទ្រង់ដោយហត់នឿយលើទ្រង់ពេញមួយថ្ងៃយើងត្រូវការរក្សាការប្រកបរបស់យើងជាមួយព្រះអម្ចាស់ដោយហេតុនេះហើយនឹងទំនាក់ទំនងទ្រង់ហត់នឿយលើទ្រង់អនុវត្តទ្រង់បាត់ពិសោធន៍ទ្រង់និងទទួលអំណរទ្រង់ការវឹកហាត់វិញ្ញាណរបស់យើងគឺជាគន្លឹះក្នុងការហត់នឿយលើព្រះគ្រីស្ទបាត់ពិសោធន៍ព្រះគ្រីស្ទនិងការបង្កើតព្រះគ្រីស្ទមធ្យោបាយក្នុងការហត់នឿយលើព្រះគ្រីស្ទគឺជាការវឹកហាត់វិញ្ញាណរបស់យើងទំនាក់ទំនងព្រះវិញ្ញាណជាសភាពពិតនៃព្រះគ្រីស្ទដែលរួមបញ្ចូលគ្រប់ទាំងអស់ដែលជាទឹកដីល្អពេញមួយថ្ងៃនៅក្នុងគ្រប់ស្ថានភាពទាំងអស់និងនៅក្នុងស្ថានភាពទាំងអស់របស់យើងយើងគួរតែវឹកហាត់វិញ្ញាណរបស់យើងទំនាក់ទំនងព្រះអម្ចាស់និងបាត់ពិសោធន៍ទ្រង់យើងត្រូវហត់នឿយលើព្រះគ្រីស្ទដែលជាទឹកដីល្អដោយវឹកហាត់ចិត្តរបស់យើងឲ្យមានសេចក្តីជំនឿនៅក្នុងព្រះអម្ចាស់ស្រឡាញ់ទ្រង់នឹងដោយវឹកហាត់វិញ្ញាណរបស់យើងទំនាក់ទំនងព្រះអម្ចាស់នឹងទទួលយកការចែកចាយនៃព្រះវិញ្ញាណផ្ដល់ជីវិតដែលរួមបញ្ចូលគ្រប់ទាំងអស់ជាសភាពពិតនៃព្រះគ្រីស្ទដែលជាទឹកដីល្អយើងត្រូវធ្វើការនឿយហត់
លើទឹកដីល្អយើងត្រូវការកាប់កាស់ដីសាបព្រោះក្របពូជស្រោចទឹកដាំដំណាំរួចហើយច្រូតកាត់ប្រមូលផលទឹកដីល្អដែលយើងរស់នៅគឺជាព្រះគ្រីស្ទពីមួយថ្ងៃទៅមួយថ្ងៃយើងត្រូវធ្វើការនឿយហត់លើព្រះគ្រីស្ទចាំយាមនាពេលព្រឹកដោយការអធិដ្ឋាននិងទំនាក់ទំនងជាមួយព្រះអង្គម្ចាស់គ្រប់ទិដ្ឋភាពទាំងអស់នៃការធ្វើការលើព្រះគ្រីស្ទពេលខ្លះចាំយាមពេលព្រឹកយើងអាចកាប់កាស់ដីហើយសាបព្រោះក្របពូជនៅពេលផ្សេងទៀតយើងអាចស្រោចទឹកដល់ក្របពូជឬដាំដុះលើដីកុំខ្ជិលច្រអូសឡើយហើយនិយាយថាមិនជាអ្វីទេដែលថាតើខ្ញុំចាំយាមនាពេលព្រឹកអធិដ្ឋានឬចំណាយពេលទំនាក់ទំនងជាមួយព្រះអង្គម្ចាស់ឬអត់នោះវាពិតជាមានការកើនឡើងខុសគ្នាជាខ្លាំងដែលថាតើបងប្អូនធ្វើរឿងទាំងនេះឬអត់នោះយើងត្រូវធ្វើការនឿយហត់លើព្រះគ្រីស្ទយើងទាំងអស់គ្នាត្រូវឧស្សាហ៍ព្យាយាមធ្វើការដូចជាកសិករដែរយើងត្រូវតែកាប់កាស់ដីដកស្មៅដាំដុះលើដីស្រោចទឹកហើយថែមទាំងសម្លាប់សត្វល្អិតនិងខ្យងដែលកំពុងបំផ្លាញផងដែរប្រសិនបើយើងធ្វើការនឿយហត់លើព្រះគ្រីស្ទដែលជាទឹកដីល្អនោះការប្រមូលផលរបស់យើងនឹងទទួលបានផលដ៏បរិបូរណ៍ពីដំណាំនេះគឺជាការប្រមូលផលនៃបទពិសោធន៍ដ៏បរិបូរណ៍របស់ព្រះគ្រីស្ទនៅក្នុងលេខ2រំងប្រសិនបើយើងហត់នឿយលើព្រះគ្រីស្ទដែលរួមបញ្ចូលគ្រប់ទាំងអស់ដោយស្មោះត្រង់យើងនឹងមានភាពបរិបូរណ៍នៃព្រះគ្រីស្ទដែលជាការបង្កើតផលសម្រាប់តាំងពីពណ៌ព្រះគ្រីស្ទនៅក្នុងក្រុមជំនុំតើយើងនឿយហត់យ៉ាងដូចម្តេចជារៀងរាល់ថ្ងៃការដំណើរជីវិតដ៏ត្រឹមត្រូវរបស់គ្រីស្ទានគឺជាការនឿយហត់លើព្រះគ្រីស្ទដូច្នេះទើបមានសាគូនៃព្រះគ្រីស្ទនាំមកឯការប្រជុំសម្រាប់ការតាំងពិព័រណ៍ភាពបរិបូរណ៍នៃព្រះគ្រីស្ទយើងមករួមគ្នាក្នុងការប្រជុំក្រុមជំនុំដើម្បីតាំងពិព័រណ៍ព្រះគ្រីស្ទតាមរយៈការបត់ពិសោធន៍ភាពបរិបូរណ៍នៃព្រះគ្រីស្ទប្រចាំថ្ងៃរបស់យើងភាពបរិបូរណ៍នេះនឹងคล้ายជាការតាំងពិព័រណ៍ដែលប្រមូលផលនៃព្រះគ្រីស្ទការប្រជុំរបស់យើងគួរតែជាការតាំងពិព័រណ៍ឲ្យឃើញពីអ្វីដែលព្រះគ្រីស្ទជាអ្វីដែលព្រះគ្រីស្ទមានហើយអ្វីដែលព្រះគ្រីស្ទធ្វើយើងមិនត្រឹមតែជួបជុំគ្នាដើម្បីតាំងពិព័រណ៍ព្រះគ្រីស្ទដែលប្រទានដល់យើងប៉ុណ្ណោះទេប៉ុន្តែរួមទាំងការសម្ដែងព្រះគ្រីស្ទដែលយើងបានបង្កើតផលជាព្រះគ្រីស្ទដែលយើងបានហត់នឿយលើទ្រង់ផងដែរហើយទ្រង់ក្លាយជាព្រះគ្រីស្ទដែលយើងជួបជុំគ្នាហើយតាំងពិព័រណ៍ទ្រង់ប្រសិនបើយើងហត់នឿយលើព្រះគ្រីស្ទឥតឈប់ឈរយើងនឹងមានសាគូនៃព្រះគ្រីស្ទនាំមកឯការប្រជុំសម្រាប់ការតាំងពិព័រណ៍យ៉ាងបរិបូរណ៍នៃទ្រង់រាល់ពេលដែលយើងមកជុំគ្នាមិនថាយើងកំពុងមានការប្រជុំបែបណានោះទេយើងគួរតែមកជាមួយព្រះគ្រីស្ទដែលយើងបានបាត់ពិសោធន៍ដែលបានសាគូថ្វាយទៅចំពោះព្រះនិងតាំងពិព័រណ៍ទូទាំងសកលលោកហើយទៅចំពោះខ្មាំងសត្រូវព្រមទាំងលាក់វានៅក្នុងភាពអាម៉ាស់បន្ទាប់មកការប្រជុំរបស់យើងនឹងពេញភាពបរិបូរណ៍និងមានកម្លាំងដោយព្រះពួកគេពោពេញដោយព្រះគ្រីស្ទការដំណើរជីវិតក្រុមជំនុំដូច្នេះគឺជាការតាំងពិព័រណ៍ព្រះគ្រីស្ទជាការសម្ដែងចេញព្រះគ្រីស្ទយើងត្រូវការនាំយកសាគូនៃព្រះគ្រីស្ទទៅឯគ្រប់ការប្រជុំដើម្បីតាំងពិព័រណ៍ព្រះគ្រីស្ទយើងត្រូវការអំណរព្រះគ្រីស្ទដោយត្រង់នៅក្នុងការដំណើរជីវិតប្រចាំថ្ងៃរបស់យើងហើយមកជុំគ្នាដើម្បីតាំងពិព័រណ៍ត្រង់ដើម្បីមានការប្រជុំគ្រីស្ទានត្រឹមត្រូវយើងត្រូវការទំនាក់ទំនងព្រះអម្ចាស់នៅក្នុងការដំណើរជីវិតប្រចាំថ្ងៃផ្ទាល់ខ្លួនរបស់យើងហើយបន្ទាប់មកឯការប្រជុំ
ដោយដឹងថាយើងមកតាំងពីពួរព្រះគ្រីស្ទនិងចែករំលែកព្រះគ្រីស្ទទៅកាន់អ្នកដទៃយើងមានបទចម្រៀងមួយនៅលេខ624ដែលបង្ហាញពីការតាំងពីពួរព្រះគ្រីស្ទចឹងសូមបងប្អូនបានច្រៀងចម្រៀងនេះជាមួយខ្ញុំរាល់ពេលប្រជុំនាំព្រះគ្រីមកនាំភាពសម្បូរដែលទ្រង់ប្រទាននាំគ្នាយកមកថ្វាយជាដង្វាយដើម្បីសម្ដែងព្រះគ្រីយើងមកសម្ដែងព្រះគ្រីយើងមកសម្ដែងព្រះគ្រីនាំគ្នាយកភាពសម្បូរនៃព្រះយើងមកសម្ដែងព្រះគ្រីអាមែនអរគុណព្រះអង្គឥឡូវនេះខ្ញុំចង់នាំបងប្អូនទាំងអស់គ្នាចូលទៅក្នុងមេរៀនទី6ដែលនិយាយអំពីការចូលទៅក្នុងការឃ្វាលដ៏អស្ចារ្យរបស់ព្រះគ្រីស្ទនៅក្នុងពន្ធកិច្ចឋានសួគ៌របស់ទ្រង់ដើម្បីឃ្វាលពួកជំនុំនៃព្រះក្នុងនាមជាបាវបំរើរបស់ព្រះសម្រាប់ការបំពេញសម្រាប់នៅក្តីសុបិនរបស់ព្រះចំណងជើងនេះនឹងបង្ហាញនៅក្នុងលេខ1រ៉ូម៉ាំងនិងលេខ2រ៉ូម៉ាំងអញ្ចឹងយើងឥឡូវចូលទៅក្នុងលេខ1រ៉ូម៉ាំងយើងត្រូវទៅក្នុងការឃ្វាលដ៏អស្ចារ្យរបស់ព្រះគ្រីស្ទនៅក្នុងពន្ធកិច្ចឋានសួគ៌របស់ទ្រង់ដោយទទួលអំណរនឹងការចែកចាយរបស់ព្រះគ្រីស្ទដើម្បីឃ្វាលក្រុមជំនុំនៃព្រះក្នុងនាមជាបាវបំរើរបស់ព្រះសម្រាប់ការបំពេញសម្រាប់នៅក្តីសុបិនរបស់ព្រះគោលបំណងដ៏អស្ចារ្យរបស់ព្រះដូច្នេះក្តីសុបិនរបស់ព្រះគឺជាក្តីសុបិនពីគោលបំណងដ៏អស្ចារ្យរបស់ទ្រង់ដើម្បីមានសភាពពិតនៃបេតអែលដែលជាដំណាក់កាលរបស់ព្រះជាទីគង់នៅរួមនៃព្រះជាមួយនឹងមនុស្សនៅក្នុងសកលលោកនេះព្រះកំពុងតែធ្វើនៅរឿងរ៉ាវតែមួយគត់គឺទ្រង់កំពុងកសាងទីគង់នៅដ៏អស្ចារ្យរបស់ទ្រង់សម្រាប់ការសម្ដែងចេញដ៏អស្ចារ្យរបស់ទ្រង់ព្រះគ្រីស្ទក្នុងនាមជាបាវបំរើដ៏ជាព្រះអង្គសង្គ្រោះមិនបានយាងមកដើម្បីឲ្យគេបំរើទេប៉ុន្តែដើម្បីបំរើគេវិញជាអ្នកគង់វេលជាមដ៏អស្ចារ្យព្រះអង្គបានបំរើយើងតាំងពីអតីតកាលព្រះអង្គនៅតែបំរើយើងនៅក្នុងពេលបច្ចុប្បន្នហើយព្រះអង្គនឹងបន្តបំរើយើងនៅក្នុងពេលអនាគតផងដែរនៅពេលណាដែលយើងមានតម្រូវការយើងអាចមកឯព្រះអង្គម្ចាស់ហើយអនុញ្ញាតឲ្យទ្រង់បំរើយើងដើម្បីឲ្យទ្រង់អាចបំរើអ្នកដទៃតាមរយៈពួកយើងក្នុងនាមជាព្រះវិញ្ញាណផ្ដល់ជីវិតបាវបំរើដល់ជាព្រះអង្គសង្គ្រោះឃ្វាលអ្នកដទៃតាមរយៈយើងដោយចែកចាយអង្គទ្រង់ជាជីវិតចូលទៅក្នុងយើងដើម្បីឲ្យយើងអាចคลายជាតោបង្ហូរសម្រាប់ទ្រង់ដើម្បីឲ្យទ្រង់ចែកចាយអង្គទ្រង់ជាជីវិតចូលទៅក្នុងអ្នកផ្សេងទៀតការបំរើរបស់យើងចំពោះព្រះអង្គម្ចាស់ទាន់ពេលគឺជាការរៀបចំមួយសម្រាប់ការបំរើរបស់យើងចំពោះទ្រង់នៅយុគសម័យបន្ទាប់និងដល់នៅអស់កលជានិច្ចភាពមានប្រយោជន៍របស់យើងនៅចំពោះព្រះគឺជាលទ្ធផលនៃខ្លួនយើងទាំងស្រុងត្រូវបានលេបញ្ចូលជាមួយនឹងទ្រង់ខ្នាតរង្វាស់របស់ព្រះនៅក្នុងយើងគឺជាខ្នាតរង្វាស់ពីភាពមានប្រយោជន៍របស់យើងនៅចំពោះទ្រង់គោលដៅទាន់ពេលតែមួយគត់របស់ព្រះ
គឺដើម្បីចែកចាយអង្គទ្រង់ផ្ទាល់ចូលមកក្នុងយើងពីមួយថ្ងៃទៅមួយថ្ងៃដើម្បីឲ្យយើងត្រូវបានលាយបញ្ចូលគ្នាជាមួយទ្រង់យ៉ាងពេញលេញការបម្រើរបស់យើងទាំងអស់គឺជារឿងរ៉ាវនៃការដែលព្រះអម្ចាស់ចូលមកក្នុងយើងហើយនឹងចេញពីយើងព្រះគ្រីស្ទគឺជាអ្នកបម្រើនៅក្នុងដំណាក់របស់ព្រះធ្វើឲ្យយើងคลายជាពួកអ្នកបម្រើដែលចែកចាយអាចកំបាំងនៃព្រះនិងនៃព្រះគុណផ្សេងផ្សេងគ្នារបស់ព្រះសម្រាប់ការបំពេញសម្រាប់នៅផែនការគ្រប់គ្រងដ៏អស្ចារ្យរបស់ទ្រង់សម្រាប់ការគ្រប់គ្រងគ្រួសាររបស់ទ្រង់ហើយការបោកបង្ហាញបន្ថែមនៅក្នុងរម៉ាំងលេខ2ការខ្វៀលខ្វងជាមរបស់ព្រះគឺជាការមើលថែរក្សាព្រលឹងរបស់ពួកបរិសុទ្ធរួមជាតែមួយជាមួយនឹងព្រះអង្គម្ចាស់ដែលជាអ្នកខ្វៀលនិងជាអ្នកមើលថែរក្សាព្រលឹងរបស់ពួកគេនៅក្នុងការយកចិត្តទុកដាក់ដល់សុខុមាលភាពខាងក្នុងរបស់ពួកគេទាំងស្រុងរបស់ទ្រង់និងនៅក្នុងការអនុវត្តការមើលថែរក្សារបស់ទ្រង់លើស្ថានភាពនៃបុគ្គលពិតរបស់ពួកគេសម្រាប់ជាផលប្រយោជន៍ដល់ពងជាមពួកបងប្អូនចាស់ទុំត្រូវតែទទួលអំណរព្រះអង្គម្ចាស់ជាព្រះគុណនិងជាសក្តីពិតជារៀងរាល់ថ្ងៃដើម្បីឲ្យពួកគេអាចคลายជាអ្នកចែកចាយព្រះគុណនិងសក្តីពិតសម្រាប់ជាផលប្រយោជន៍ដល់ហ្វូងជាមពួកបងប្អូនចាស់ទុំត្រូវតែទិញប្រេងជារៀងរាល់ថ្ងៃជាការបង់ថ្លៃដើម្បីទទួលបានព្រះវិញ្ញាណកាន់តែច្រើនដោយការទិញសក្តីពិតនៃផែនការគ្រប់គ្រងរបស់ព្រះការទិញមេះដែលមានសម្រងក្នុងភ្លើងដែលពួកគេនឹងคลายជាអ្នកមានចំពោះព្រះដោយការទិញសម្លៀកបំពាក់ពណ៌សនោះពួកគេនឹងស្លៀកពាក់ដោយព្រះគ្រីស្ទដោយការរស់ចេញព្រះគ្រីស្ទហើយទិញថ្នាំលាបភ្នែកដែលជាព្រះវិញ្ញាណនៃការចាក់លាបដើម្បីព្យាបាលភ្នែកខ្វាក់របស់ពួកគេសម្រាប់ជាផលប្រយោជន៍ដល់ហ្វូងជាមបងប្អូនរួមការងារនិងបងប្អូនចាស់ទុំត្រូវជាបាវបំរើស្មោះត្រង់នឹងប្រយ័ត្នប្រយែងដោយយកចិត្តទុកដាក់ចំពោះទ្រព្យសម្បត្តិរបស់ព្រះអម្ចាស់និងដោយការវិនិយោគអំណោយទានខាងវិញ្ញាណរបស់ពួកគេដោយការផ្ដល់អាហារនៃព្រះបន្ទូលរបស់ព្រះដំណឹងល្អដល់ពេញលេញផែនការគ្រប់គ្រងរបស់ព្រះចំពោះមនុស្សមានបាបពួកគេជឿនឹងក្រុមជំនុំទាំងឡាយហើយក៏បានបកបង្ហាញបន្ថែមនៅក្នុងលេខរម៉ាំងលេខ3ពួកបងប្អូនចាស់ទុំមិនគួរធ្វើជាម្ចាស់លើហ្វូងជាមរបស់ព្រះនោះទេដែលជាទ្រព្យសម្បត្តិរបស់ព្រះក្រុមជំនុំទាំងអស់គឺជាទ្រព្យសម្បត្តិរបស់ព្រះដែលបានប្រគល់ឲ្យពួកចាស់ទុំជាចំណាយរបស់ពួកគេព្រះបានប្រគល់ឲ្យពួកគេដោយព្រោះការយកចិត្តទុកដាក់របស់ពួកគេការធ្វើជាម្ចាស់លើអ្នកដទៃគឺជាការប្រើភាពជាម្ចាស់លើអ្នកដែលត្រូវបានគេគ្រប់គ្រងក្នុងចំណោមពួកអ្នកជឿយើងទាំងអស់យើងគឺជាបងប្អូនហើយមានតែព្រះគ្រីស្ទប៉ុណ្ណោះដែលជាម្ចាស់របស់យើងជាចៅហ្វាយរបស់យើងនិងជាម្ចាស់នៃជំរត់បងប្អូនអ្នកចាស់ទុំក្រុមជំនុំអាចធ្វើការនាំមុខមិនមែនធ្វើជាម្ចាស់ទេដោយគ្រាន់តែคลายជាគំរូដល់ហ្វូងជាមដែលនាំមុខគេក្នុងការបម្រើនិងថែរក្សាក្រុមជំនុំដើម្បីឲ្យពួកអ្នកជឿគេបានធ្វើតាមយើងមិនគួរប្រាប់ពួកបរិសុទ្ធថាត្រូវរស់នៅកន្លែងណាធ្វើអ្វីឬកន្លែងណាដែលត្រូវទៅដោយមិនមានការណែនាំពួកគេឲ្យអធិដ្ឋាននោះទេដូច្នេះយើងអាចគោរពព្រះគ្រីស្ទជាសេរសានៃរូបកាយការសម្រេចចិត្តណាមួយដែលអ្នកធ្វើដោយខ្លួនឯងសម្រាប់អ្នកផ្សេងគឺជាការប្រមាថដល់ព្រះគ្រីស្ទដែលជាសេរសានៃរូបកាយ
មិនត្រូវឲ្យនរណាម្នាក់ក្នុងចំណោមយើងប្រាប់អ្នកដទៃពីកន្លែងណាដែលពួកគេគួរតែទៅនោះទេនេះជាការប្រមាថដល់ព្រះជាម្ចាស់ណាប្រសិនបើអ្នកធ្លាប់បានប្រាប់អ្នកផ្សេងឲ្យផ្លាស់ប្ដូរទៅកន្លែងណាមួយអ្នកត្រូវតែប្រែចិត្តហើយត្រូវតែសុំឲ្យពួកគេអភ័យទោសឲ្យអ្នកដោយព្រោះអ្នកបានផ្ដល់ការណែនាំដល់ពួកគេអំពីអ្វីដែលពួកគេគួរធ្វើការធ្វើដូចនេះគឺជាការដណ្ដើមយកតំណែងរបស់ព្រះអង្គម្ចាស់ហើយធ្វើឲ្យខ្លួនឯងក្លាយជាព្រះអង្គម្ចាស់តកតងនឹងចលនាណាមួយដែលអ្នកធ្វើនៅក្នុងការស្ដារឡើងវិញរបស់ព្រះអង្គម្ចាស់អ្នកត្រូវទៅឯព្រះអង្គម្ចាស់ដោយផ្ទាល់ហើយអធិដ្ឋានអ្នកត្រូវតែមានការធានាថាព្រះអង្គម្ចាស់កំពុងចាត់បញ្ជូនអ្នកអ្វីគ្រប់យ៉ាងត្រូវតែនាំយកទៅក្នុងវត្តមានរបស់ព្រះអង្គម្ចាស់ហើយគ្រប់គ្នាគួរតែអធិដ្ឋានរហូតដល់គាត់ច្បាស់អំពីដឹកនាំរបស់ព្រះអង្គម្ចាស់យើងក៏ត្រូវពិនិត្យមើលដែរថាតើការដឹកនាំដែលយើងមានពីព្រះអង្គម្ចាស់នោះត្រូវនឹងអារម្មណ៍របស់រូបកាយដែរឬទេប្រសិនបើបងប្អូនអ្នកនាំមុខបន្ទាប់ពីការអធិដ្ឋានច្រើនហើយគឺពិតប្រាកដជាទទួលបានបន្ទុកអំពីរឿងរ៉ាវជាក់លាក់មួយតាមរយៈការប្រកបពិតមែននៅពួកគេគួរតែបញ្ជូនបន្ទុករបស់ពួកគេបន្តទៅកាន់ពួកបរិសុទ្ធហើយសុំឲ្យពួកបរិសុទ្ធអធិដ្ឋាននៅទីបំផុតពួកបរិសុទ្ធនឹងទទួលបានការដឹកនាំផ្ទាល់ខ្លួនពីរបស់ពីព្រះអង្គម្ចាស់ហើយពួកគេនឹងអាចធ្វើចលនាទៅតាមនោះប្រសិនបើបងប្អូនផ្លាស់ទៅទីកន្លែងណាមួយដោយគ្មានការអធិដ្ឋាននិងការប្រកបទេនៅពេលមានការសាកល្បងទុកលំបាកនិងការបៀតបៀនមកដល់នៅបងប្អូននឹងរងគោះរង្គើតែប្រសិនបើបងប្អូនមានការអធិដ្ឋាននិងការប្រកបបងប្អូននឹងមានការធានាថាព្រះអង្គម្ចាស់បានចាត់បញ្ជូនបងប្អូនទៅទីនោះហើយបងប្អូននឹងមិនសោកស្ដាយផ្លាស់ទីលំនៅរបស់បងប្អូនឡើយមិនថាស្ថានភាពខាងក្រៅយ៉ាងណាក៏ដោយនោះទេយើងត្រូវប្រយ័ត្នចំពោះការណែនាំឬការត្រួតត្រាពួកបរិសុទ្ធវ័យក្មេងតាក់ទងអាពាហ៍ពិពាហ៍របស់ពួកគេនៅក្នុងការដំណើរជីវិតក្រុមជំនុំអ្វីដែលយើងអាចធ្វើបានតាក់ទងទៅនឹងអាពាហ៍ពិពាហ៍របស់យុវជនចែកចាយជីវិតដល់ពួកគេយើងត្រូវតែជួយពួកគេឲ្យសម្លឹងមើលទៅការដឹកនាំរបស់ព្រះអង្គម្ចាស់រៀនពីរបៀបដើរក្នុងព្រះវិញ្ញាណនិងជួយពួកគេកុំឲ្យបណ្ដោយខ្លួនទៅតាមសេចក្តីស្រើបស្រាលឬចង់បានរសជាតិឬជម្រើសផ្ទាល់ខ្លួននោះឡើយយើងមិនគួរព្យាយាមដឹកនាំពួកគេឬផ្គូផ្គងពួកគេឲ្យរៀបអាពាហ៍ពិពាហ៍ឡើយមានតែព្រះអង្គម្ចាស់ទេទើបដឹងថាអ្នកណាដែលសមគ្នារីឯយើងវិញយើងមិនដឹងនោះទេយើងមិនគួរគ្រប់គ្រងហើយលើសពីនេះទៅទៀតមិនគួរសូម្បីតែដឹកនាំឬផ្គូផ្គងបងប្អូនប្រុសឬបងប្អូនស្រីណាមួយនៅអ្វីដែលអាចល្អបំផុតសម្រាប់ពួកគេឡើយប្រសិនបើយើងទុករឿងរ៉ាវនេះឲ្យព្រះអង្គម្ចាស់ហើយអធិដ្ឋានសម្រាប់អស់អ្នកដែលពាក់ព័ន្ធនោះយើងនឹងជួយសង្គ្រោះក្រុមជំនុំពីបញ្ហាជាច្រើនផ្នែកម្យ៉ាងយើងមិនគួរជ្រៀតជ្រែកពួកគេឡើយម្យ៉ាងវិញទៀតយើងត្រូវជួយពួកគេផ្នែកសីលធម៌នៅក្នុងជីវិតនៅក្នុងការដំណើរជីវិតរបស់មនុស្សក្នុងការខ្វល់ខ្វាយពីអនាគតតាក់ទងទៅនឹងឪពុកម្ដាយរបស់ពួកគេនឹងសូម្បីតែនៅក្នុងការអធិដ្ឋាននិងស្វែងរកព្រះអង្គម្ចាស់តាក់ទងទៅនឹងម្នាក់ដែលពួកគេត្រូវរៀបអាពាហ៍ពិពាហ៍ជាមួយមិនមែនជាជម្រើសរបស់ពួកគេនោះឡើយអាមែនអរគុណព្រះអង្គដែលបងប្អូនយើងបាននាំមុខមេរៀនទី7រួចហើយមេរៀនទី7គឺជាមេរៀនដែលអភិវឌ្ឍ
បន្តពីមេរៀនទី5នៃការសិក្សាសរុបរួមកាន់គម្ពីរយូស្វេដែលនិយាយអំពីការបរិភោគ3ដំណាក់កាលហើយក៏ជាការពន្យល់បន្ថែមឲ្យកាន់តែច្បាស់លាស់និងលើសជាងពីការបរិភោគនៅក្នុងដំណាក់កាលទី3ដោយមានការបញ្ជាក់ថាការបរិភោគផលនៃទឹកដីល្អនៅស្រុកកាណានមានអត្ថន័យយ៉ាងដូចម្ដេចបន្តដំណើរដោយនៅគោលបំណងអ្វីហើយវាមានលទ្ធផលជាយ៉ាងដូចម្ដេចលទ្ធផលចំពោះខ្លួនយើងជាផ្នែកបុគ្គលនិងចំពោះអ្នកដទៃជាផ្នែកក្រុមជនហើយចំពោះព្រះដ៏ជាព្រះវរបិតាអរគុណព្រះអង្គឥឡូវយើងវិលមកប្រធានបទនៃមេរៀនទី7ម្ដងទៀតតម្រូវការរបស់យើងក្នុងការហត់នឿយលើព្រះគ្រីស្ទដែលរួមបញ្ចូលគ្រប់ទាំងអស់ក្នុងការប្រមូលផលតាំងពីពួកព្រះគ្រីស្ទនៅក្នុងក្រុមជំនុំនិងមានសគួរនៃព្រះគ្រីស្ទនាំមកឯការប្រជុំក្រុមជំនុំសម្រាប់ការថ្វាយបង្គំជាក្រុមជនដល់ព្រះវរបិតានៃយើងសម្រាប់ប្រធានបទដ៏ធំនេះយើងអាចមើលឃើញអំពីប្រយោគសំខាន់4ប្រយោគដូច្នេះបងប្អូនអើយបងប្អូនអាចមកគូសយកប្រយោគសំខាន់ទាំង4នេះដោយប្រយោគទី1បងប្អូនអាចគូសយកពាក្យការនឿយហត់និងប្រយោគទី2ការប្រមូលផលប្រយោគទី3ការតាំងពីពួរនិងប្រយោគទី4ការថ្វាយបង្គំប្រធានបទមានប្រយោគសំខាន់ទាំង4ប្រយោគនេះប្រយោគដំបូងគឺការហត់នឿយមេរៀនទី7នេះជាការពិតគឺផ្ដើមចេញពីពាក្យហត់នឿយដោយមានការហត់នឿយនោះនឹងមានផល3យ៉ាងកើតឡើងផលទី1គឺជាការបង្កើតផលផលនេះគឺជាការកកំណើតព្រះគ្រីស្ទបន្ទាប់ពីយើងបានបង្កើតផលនៅលេខ2ប្រាប់ថាយើងនាំយកផលផ្លែមកសំដែងព្រះគ្រីស្ទដែលជាការតាំងពីពួរនិងចំណុចទី3ថ្វាយបង្គំដល់ព្រះវរបិតានៃយើងបន្ទាប់ពីយើងមើលឃើញរូបភាពយ៉ាងដូចនេះហើយតម្រូវការរបស់យើងក្នុងការហត់នឿយលើព្រះគ្រីស្ទដែលរួមបញ្ចូលគ្រប់ទាំងអស់នេះគឺជាលេខរ៉ូម៉ាំងទី1ហើយក្នុងការប្រមូលផលតាំងពីពួរព្រះគ្រីស្ទនៅក្នុងក្រុមជំនុំគឺជាលេខរ៉ូម៉ាំងទី2នឹងមានសគួរនៃព្រះគ្រីស្ទនាំមកឯការប្រជុំក្រុមជំនុំសម្រាប់ការថ្វាយបង្គំជាក្រុមជនដល់ព្រះវរបិតានៃយើងនេះគឺជាលេខរ៉ូម៉ាំងទី3ទាំង3រ៉ូម៉ាំងនៃមេរៀននេះបានបង្ហាញយើងនៅតម្រូវការ3ផ្នែកដែលតម្រូវការផ្នែកទី1គឺជាផ្នែកបុគ្គលរបស់យើងហើយតម្រូវការនៅផ្នែកទី2គឺជាផ្នែកក្រុមជននិងតម្រូវការនៅផ្នែកទី3នឹងជាផ្នែករបស់ព្រះដ៏ជាព្រះវរបិតាឥឡូវនេះយើងចូលមកនៅក្នុងលេខរ៉ូម៉ាំងទី1ពាក្យសំខាន់នៃលេខរ៉ូម៉ាំងទី1គឺយើងត្រូវការហត់នឿយលើព្រះគ្រីស្ទអសកគឺជារូបភាពមួយដែលបង្ហាញពីប្រជារិសអែលត្រូវការហត់នឿយលើទឹកដីនោះដោយឧស្សាហ៍ប្រសិនបើពួកគេមិនហត់នឿយទេពួកគេមិនអាចរស់នៅលើទឹកដីនោះបានឡើយអសខបានបង្ហាញថាការដំណើរជីវិតហត់នឿយលើព្រះគ្រីស្ទនេះគឺជាបន្ទុកពីមួយថ្ងៃទៅមួយថ្ងៃ
បងប្អូនត្រូវការហត់នឿយមិនឈប់ឈរប្រសិនបើយើងមិនបានហត់នឿយទេនោះគ្មានការបង្កើតផលសម្រាប់យើងនោះឡើយអសកោយើងត្រូវតែដឹងថាមិនមែនយើងទេដែលជាអ្នកបង្កើតផលបញ្ជាក់ម្ដងទៀតមិនមែនយើងទេជាអ្នកបង្កើតផលប៉ុន្តែគឺជាព្រះគ្រីស្ទព្រះអង្គជាអ្នកបង្កើតផលដោយព្រះអង្គទ្រង់ផ្ទាល់នៅក្នុងយើងនិងតាមរយៈការនឿយហត់របស់យើងអសកោរៀងរាល់ព្រឹកយើងមានការអធិដ្ឋានថ្វាយខ្លួនរបស់យើងទៅចំពោះព្រះអង្គម្ចាស់ពេញមួយថ្ងៃយើងចំណាយពេលប្រកបជាមួយព្រះអង្គទំនាក់ទំនងត្រង់បទពិសោធន៍ព្រះអង្គនឹងទទួលអំណរត្រង់តាមរយៈមធ្យោបាយហៅព្រះនាមព្រះអង្គម្ចាស់ដែលបងប្អូនលីបាននាំយើងរាល់គ្នានៅក្នុងពាក្យសំខាន់ទាំងនេះដោយឲ្យយើងជាអ្នកដែលត្រូវការអនុវត្តរាល់ពេលរាល់វេលានោះគឺអូព្រះអង្គម្ចាស់យេស៊ូអាមែនហាឡេលូយ៉ាអូព្រះអង្គម្ចាស់យេស៊ូអាមែនហាឡេលូយ៉ាយើងត្រូវតែនិយាយដោយការហៅព្រះនាមរបស់ព្រះអង្គម្ចាស់យេស៊ូរាល់ពេលរាល់វេលាដូច្នេះគន្លឹះសំខាន់របស់យើងគឺការវឹកហាត់វិញ្ញាណពេញមួយថ្ងៃនៅក្នុងគ្រប់ទាំងស្ថានភាពនិងគ្រប់ទាំងស្ថានភាពទាំងអស់របស់យើងយើងគួរតែវឹកហាត់វិញ្ញាណរបស់យើងវឹកហាត់វិញ្ញាណរបស់យើងទំនាក់ទំនងនឹងព្រះអង្គម្ចាស់បទពិសោធន៍ព្រះអង្គដោយការវឹកហាត់ចិត្តរបស់យើងឲ្យមានសេចក្តីជំនឿនៅក្នុងព្រះអង្គម្ចាស់ហើយស្រឡាញ់ព្រះអង្គនិងវឹកហាត់វិញ្ញាណរបស់យើងទំនាក់ទំនងព្រះអង្គម្ចាស់ទទួលការចែកចាយនៃព្រះវិញ្ញាណផ្ដល់ជីវិតដែលរួមបញ្ចូលគ្រប់ទាំងអស់ជាសភាពពិតនៃព្រះគ្រីស្ទអរគុណដល់ព្រះអង្គបងប្អូនអើយការវឹកហាត់វិញ្ញាណរបស់យើងគឺជាផ្នែកមួយនៃការស្ដារឡើងវិញរបស់ព្រះអង្គម្ចាស់នៅយុគសម័យចុងក្រោយនេះសប្តាហ៍នេះគ្រីស្ទានជាច្រើនបានភ្លេចអំពីការវឹកហាត់វិញ្ញាណរបស់ពួកគេហើយផ្ទុយទៅវិញពួកគេបានវឹកហាត់តែគំនិតរបស់ពួកគេដើម្បីទទួលការវឹកហាត់នៅក្នុងរបៀបដ៏ត្រឹមត្រូវនៅក្នុងការបម្រើព្រះនៅក្នុងការដំណើរជីវិតក្រុមជំនុំរឿងដំបូងគឺយើងត្រូវការរៀនវឹកហាត់វិញ្ញាណរបស់យើងយើងមិនត្រឹមតែវឹកហាត់វិញ្ញាណរបស់ផងយើងយើងត្រូវការវឹកហាត់ចិត្តរបស់ផងយើងផងដែរបញ្ជាក់ម្ដងទៀតការវឹកហាត់ចិត្តរបស់ផងយើងគឺឲ្យចិត្តរបស់ផងយើងមានពេញដោយសេចក្តីជំនឿនៅក្នុងព្រះអង្គម្ចាស់ហើយស្រឡាញ់ព្រះអង្គរីឯការវឹកហាត់វិញ្ញាណរបស់ផងយើងសម្រាប់ទំនាក់ទំនងព្រះអង្គម្ចាស់ទទួលយកការចែកចាយរបស់ផងព្រះវិញ្ញាណដែលជាព្រះវិញ្ញាណផ្ដល់ជីវិតជាព្រះវិញ្ញាណដែលរួមបញ្ចូលគ្រប់ទាំងអស់ជាសភាពពិតនៃព្រះគ្រីស្ទហាឡេលូយ៉ានេះគឺជាអក្សរឈចុងក្រោយនៃលេខរ៉ូម៉ាំងទី1របស់យើងយើងនឹងបន្តចូលទៅក្នុងលេខរ៉ូម៉ាំងទី2ចំណុចសំខាន់នៃលេខរ៉ូម៉ាំងទី2គឺការបង្កើតផលសម្រាប់តាំងពីពរព្រះគ្រីស្ទនៅក្នុងក្រុមជំនុំអ
សកកការដំណើរជីវិតដ៏ត្រឹមត្រូវរបស់គ្រីស្ទានគួរតែដំណើរជីវិតយ៉ាងដូចម្តេចនៅក្នុងអសខប្រាប់ថាការដំណើរជីវិតដ៏ត្រឹមត្រូវរបស់គ្រីស្ទានគឺការសម្ដែងព្រះគ្រីស្ទព្រះគ្រីស្ទដែលយើងបង្កើតផលព្រះគ្រីស្ទដែលយើងហត់នឿយបន្ទាប់មកយើងប្រមូលផលមកសម្ដែងព្រះគ្រីស្ទអសកូបន្តតាំងពីពោព្រះគ្រីស្ទយ៉ាងបរិបូរមិនមែនតិចតួចហើយក៏មិនអស់នោះទេអគុណដល់ព្រះអង្គអាតាំងពីពោព្រះគ្រីស្ទមិនមែនតិចតួចហើយក៏អស់នោះទេបងប្អូនអើយការដំណើរជីវិតក្រុមជំនុំនិងការដំណើរជីវិតគ្រីស្ទានដ៏ត្រឹមត្រូវគឺយើងចាំបាច់ត្រូវការតាំងពីពោព្រះគ្រីស្ទដែលជាការសម្ដែងចេញនៅព្រះគ្រីស្ទយើងត្រូវមានការនាំយកការសាគោះនៃព្រះគ្រីស្ទទៅឲ្យគ្រប់ទាំងការប្រជុំដើម្បីតាំងពីពោព្រះគ្រីស្ទហាឡេលូយ៉ានេះគឺជាការប្រជុំគ្រីស្ទានដ៏ត្រឹមត្រូវអសខូព្រះគ្រីស្ទដែលយើងបត់ពិសោធន៍ព្រះគ្រីស្ទដែលយើងបានសាគោះពាក្យថាសាគោះគឺជាការសល់នៅសល់នៅយ៉ាងបរិបូរណ៍ការដំណើរជីវិតក្រុមជំនុំយ៉ាងដូច្នេះគឺជាការតាំងពីពោព្រះគ្រីស្ទនិងសម្ដែងចេញព្រះគ្រីស្ទយ៉ាងពិតប្រាកដយើងត្រូវការនាំយកការសាគោះព្រះគ្រីស្ទទៅឲ្យគ្រប់ទាំងការប្រជុំដើម្បីតាំងពីពោព្រះគ្រីស្ទដែលជាការដំណើរជីវិតប្រចាំថ្ងៃរបស់យើងអសង្ងោការប្រជុំគ្រីស្ទានដ៏ត្រឹមត្រូវអសចរបានបន្តប្រាប់ថារាល់ពេលប្រជុំយើងត្រូវសម្ដែងព្រះគ្រីស្ទហាឡេលូយ៉ារាល់ពេលប្រជុំយើងត្រូវសម្ដែងព្រះគ្រីស្ទនេះគឺជាចំណុចដែលសំខាន់ដែលនៅទីនេះបងប្អូនយើងបានបង្ហាញនៅបទចម្រៀងលេខ624ខ្ញុំគ្រាន់តែអាននៅក្នុងវគ្គទី1ដើម្បីបញ្ជាក់ប្រាប់ដល់បងប្អូនរាល់គ្នារាល់ពេលប្រជុំនាំព្រះគ្រីស្ទមកនាំភាពសម្បូរដែលត្រង់ប្រទៀននាំគ្នាយកមកថ្វាយជាដង្វាយដើម្បីសម្ដែងព្រះគ្រីស្ទយើងមកសម្ដែងព្រះគ្រីស្ទយើងមកសម្ដែងព្រះគ្រីស្ទនាំគ្នាយកភាពសម្បូរនៃព្រះយើងមកសម្ដែងព្រះគ្រីស្ទហាឡេលូយ៉ាអរគុណដល់ព្រះអង្គឥឡូវនេះយើងនឹងបន្តចូលទៅក្នុងលេខរ៉ូម៉ាំងទី3របស់យើងចំណុចសំខាន់នៃលេខរ៉ូម៉ាំងទី3យើងមិនត្រឹមតែសម្ដែងព្រះគ្រីស្ទតាំងពីពោព្រះគ្រីស្ទប៉ុណ្ណោះទេយើងត្រូវការមានសាគួរសម្រាប់ការថ្វាយបង្គំជាក្រុមជនដល់ព្រះវរបិតានៃយើងជាពិសេសនៅថ្ងៃរបស់ព្រះអង្គម្ចាស់អសកោយើងមើលឃើញការបត់ពិសោធន៍របស់ពួកកូនចៅអ៊ីស្រាអែលគឺជារូបភាពមួយនៃការប្រជុំដ៏ត្រឹមត្រូវរូបភាពនៃការប្រជុំដ៏ត្រឹមត្រូវនេះមានអត្ថន័យយ៉ាងដូចម្តេចនៅទីនេះបានប្រាប់ថានោះកុំឲ្យមកដោយដៃទទេគឺត្រូវតែមកដោយដៃដែលមានពេញដោយផលផ្លែបន្ទាប់ពីយើងនៅហត់នេះគឺជាសេចក្តីទៀមទារបស់ព្រះហើយក៏ជាសេចក្តីបង្គាប់របស់ព្រះជាម្ចាស់ទៅចំពោះប្រជារាស្ត្ររបស់ផងព្រះអង្គហាម
កុំឲ្យមកដោយដៃទទេឡើយអរគុណព្រះអង្គអសខយើងត្រូវតែមកឯការប្រជុំក្រុមជំនុំជាមួយនឹងភាពបរិបូរនៃព្រះគ្រីស្ទហាឡេលូយ៉ាអសខបញ្ជាក់ថាមិនមែនមកតែម្នាក់ឯងនោះទេប៉ុន្តែមកជាក្រុមជនថ្វាយបង្គំជាក្រុមជនដល់ព្រះវរបិតានៃយើងអសខការដំណើរជីវិតនៅក្នុងព្រះគ្រីស្ទគឺជាការដំណើរជីវិតនៃការនឿយហត់ហត់នឿយលើព្រះគ្រីស្ទបង្កើតផលព្រះគ្រីស្ទទទួលអំណរព្រះគ្រីស្ទចែកចាយព្រះគ្រីស្ទទៅកាន់អ្នកដទៃដោយថ្វាយព្រះគ្រីស្ទទៅព្រះដែលជាព្រះវរបិតាដើម្បីឲ្យព្រះអង្គអាចទទួលអំណរព្រះគ្រីស្ទជាមួយយើងមិនត្រឹមតែប៉ុណ្ណោះអសង្ឃោបានបន្ថែមទៀតថាការទទួលអំណរព្រះគ្រីស្ទជាមួយពួកកូនកូនរបស់ព្រះហើយជាមួយព្រះដែលជាព្រះវរបិតាទ្រង់ផ្ទាល់នេះគឺជាការថ្វាយបង្គំព្រះវរបិតាដែលនាំមកនៅការអាម៉ាស់ទៅចំពោះខ្មាំងសត្រូវអសោចរចុងក្រោយបានសង្កត់ធ្ងន់ថារាល់ពេលយើងមកឯការប្រជុំតុព្រះអង្គម្ចាស់រំលឹកពីព្រះអង្គម្ចាស់និងថ្វាយបង្គំព្រះវរបិតាយើងត្រូវតែមកជាមួយនឹងភាពបរិបូរនៃព្រះគ្រីស្ទជាព្រះគ្រីស្ទដែលបានបង្កើតផលដោយការនឿយហត់ប្រចាំថ្ងៃរបស់យើងការនឿយហត់ប្រចាំថ្ងៃរបស់យើងនៅលើព្រះគ្រីស្ទនៅចំណុចទាំងនេះខ្ញុំចង់លើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាថាការនឿយហត់លើព្រះគ្រីស្ទគឺយើងចាំបាច់ត្រូវការនឿយហត់រាល់តែថ្ងៃយើងចាំបាច់ត្រូវការហត់នឿយលើព្រះគ្រីស្ទរាល់តែថ្ងៃបញ្ជាក់ម្ដងទៀតការហត់នឿយរាល់ថ្ងៃនេះគឺចាប់ពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍យើងត្រូវការហត់នឿយក្នុងការស្វែងរកព្រះអង្គទទួលអំណរព្រះអង្គបត់ពីសោតព្រះអង្គអូនៅភាពបរិបូរណ៍របស់ផងព្រះអង្គដែលជាព្រះគ្រីស្ទរួមបញ្ចូលគ្រប់ទាំងអស់បងប្អូនអើយការស្វែងរករបស់ផងយើងយើងត្រូវការស្វែងរកយើងត្រូវការហត់នឿយដោយមានភាពឧស្សាហ៍ពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ហើយផលផ្លែនៃការហត់នឿយនេះនឹងមានសគួរយកមកសម្រាប់ថ្វាយបង្គំដល់ព្រះវរបិតានៅថ្ងៃរបស់ព្រះអង្គម្ចាស់មានបងប្អូនខ្លះទាល់តែដល់ថ្ងៃសៅរ៍ទើបគាត់មកហត់នឿយនិងស្វែងរកហើយបងប្អូនខ្លះទៀតទាល់តែដល់ថ្ងៃព្រះអង្គម្ចាស់ទើបពួកគេមកហត់នឿយនិងស្វែងរកខ្ញុំចង់ប្រាប់បងប្អូនថាបងប្អូនប្រភេទនេះអត់មានការសគួរដើម្បីទុកសម្រាប់ថ្វាយបង្គំដល់ព្រះវរបិតានោះឡើយអត់មានការសគួរដើម្បីថ្វាយបង្គំព្រះវរបិតាសម្រាប់សេចក្តីអំណររបស់ទ្រង់នឹងជាទីពេញចិត្តនឹងជាការស្គប់ចិត្តរបស់ព្រះអង្គនោះឡើយអរគុណដល់ព្រះអង្គសម្រាប់រូបភាពទាំងអស់នេះខ្ញុំបានបង្ហាញនិងធ្វើបទបង្ហាញឲ្យបងប្អូនយើងរាល់គ្នាត្រូវបានមើលឃើញរួចហើយប៉ុន្តែសម្រាប់ការអនុវត្តនៅទីនេះបងប្អូនអើយខ្ញុំចង់នាំបងប្អូនទៅមើលនៅក្នុងដំណឹងល្អយូហានជំពូក4ខ10និងខ14នៅក្នុងដំណឹងល្អយូហានជំពូក4ខ10
និងខ14ព្រះអង្គម្ចាស់យេស៊ូវបានមានបន្ទូលមកកាន់យើងយ៉ាងច្បាស់លាស់ហើយថាបើសិនជាយើងមកថ្វាយបង្គំព្រះវរបិតាគឺមានទំនាក់ទំនងទៅនឹងការមកផឹកទឹកនៃជីវិតប្រសិនបើយើងមិនមកផឹកទឹកនៃជីវិតនោះទេយើងក៏មិនអាចផឹកពីព្រះវិញ្ញាណបានដែរហើយក៏មិនមានការបត់ពីសោតទៅចំពោះព្រះហើយព្រះជាម្ចាស់ទ្រង់ផ្ទាល់ក៏ពុំអាចចែកចាយព្រះអង្គទ្រង់ផ្ទាល់ចូលមកក្នុងយើងបានដែរដូច្នេះបងប្អូនអើយរាល់ពេលដែលយើងមកថ្វាយបង្គំដល់ព្រះវរបិតាគឺចាំបាច់ត្រូវតែមកផឹកពីព្រះវិញ្ញាណហើយយើងមកបត់ពិសោធន៍ចំពោះព្រះអង្គហើយឲ្យព្រះជាម្ចាស់ទ្រង់បានចែកចាយរូបអង្គទ្រង់ចូលមកក្នុងយើងនេះគឺជាការថ្វាយបង្គំដល់ពិតប្រាកដគឺជាការដែលយើងមកផឹកពីព្រះវិញ្ញាណការនេះត្រូវបានអនុវត្តនៅថ្ងៃរបស់ព្រះអង្គម្ចាស់ជាពិសេសគឺនៅចំពោះតុករបស់ផងព្រះអង្គម្ចាស់មានទាំងព្រះវរបិតាព្រះរាជបុត្រាហើយនិងព្រះវិញ្ញាណដែលជាការចែកចាយរបស់ព្រះត្រៃឯកមកដល់យើងសម្រាប់ជាសេចក្តីអំណររបស់យើងនេះគឺជាការថ្វាយបង្គំព្រះវរបិតាដ៏ពិតប្រាកដអាមែនអញ្ចឹងសរុបចុងក្រោយតម្រូវការរបស់យើងគឺត្រូវការហត់នឿយលើព្រះគ្រីស្ទជាតែមួយនឹងព្រះគ្រីស្ទដើម្បីឲ្យយើងពេញទៅដោយភាពបរិបូរណ៍របស់ព្រះគ្រីស្ទដែលនឹងคลายមកជាការសក្កួរព្រះគ្រីស្ទរបស់យើងដើម្បីឲ្យយើងមកឯការប្រជុំដោយមានការសក្កួរព្រះគ្រីស្ទចែកចាយទៅកាន់អ្នកដទៃដើម្បីឲ្យយើងរួចផុតពីការមកដោយដៃទទេអាមែនហាឡេលូយ៉ាអរគុណព្រះអង្គអាមែនអរគុណព្រះអង្គសម្រាប់ការប្រជុំរួមបញ្ចូលបងប្អូនទទួលខុសត្រូវអរគុណព្រះអង្គនៅសម្រាប់ការចែកចាយនៅមេរៀនចុងក្រោយនេះហើយក៏យោងទៅតាមការប្រកបរបស់បងប្អូនបងប្អូនក៏ឲ្យខ្ញុំមានការសរុបសង្ខេបនៅមេរៀនដែលបានប្រជុំកន្លងមកផងដែរអរគុណព្រះអង្គសម្រាប់ប្រធានបទនៃការប្រជុំរបស់ផងយើងនៅមេរៀនរបស់ផងយើងដែលបាននិយាយពីការបំពេញតម្រូវការរបស់ព្រះនិងតម្រូវការនៅក្នុងការស្ដារឡើងវិញនៃព្រះអង្គម្ចាស់នៅពេលបច្ចុប្បន្ននេះអរគុណព្រះអង្គនៅមេរៀនទី1បាននិយាយពីតម្រូវការរបស់ព្រះជាម្ចាស់នៅនាសម័យបច្ចុប្បន្ននេះនៅមេរៀនទី1យើងឃើញមាន4លេខរំងផងដែរជាពិសេសនៅរំងទី1ព្រះជាម្ចាស់ត្រូវការការរួមសហការរបស់យើងដើម្បីឲ្យព្រះតីទ្រង់បានបំពេញសម្រេចនៅលើផែនដីនិងសម្រាប់គោលបំណងអកលរបស់ផងទ្រង់ត្រូវបានបំពេញសម្រេចព្រះជាម្ចាស់ត្រូវការមនុស្សនៅលើផែនដីដែលនឹងរួមសហការជាមួយទ្រង់ហើយធ្វើការជាមួយទ្រង់យោងតាមគំនិតរបស់ទ្រង់នៅចំណុចដ៏សំខាន់នៅទី2យើងបានមើលឃើញថាមនុស្សត្រូវបានបង្កើតឡើងឲ្យមានឆន្ទៈសេរីដែលកំណត់របស់ព្រះបានចាប់ផ្ដើមនៅត្រង់នេះពិតជាអរគុណដល់ទ្រង់ដែលទ្រង់មានសេចក្តីមេត្តាចំពោះយើងរាល់គ្នាព្រះអង្គបង្កើតយើងមែនតែព្រះអង្គបានឲ្យយើងមានឆន្ទៈសេរីក្នុងការជ្រើសព្រះជាម្ចាស់ចង់ឲ្យឆន្ទៈរបស់មនុស្សនៅខាងត្រង់ដូច្នេះទើបព្រះអង្គទទួលយកការកំណត់ដែលនេះតាក់ទងទៅនឹងព្រះតីរបស់ត្រង់ដែលព្រះអង្គចង់បានព្រះអង្គបង្កើតយើងមកព្រះអង្គមិនបានបង្ខិតបង្ខំឬក៏ដាក់ឲ្យយើងជ្រើស
ត្រង់នោះទេប៉ុន្តែព្រះអង្គឲ្យយើងមានឆន្ទៈរបស់យើងជ្រើសរើសយកព្រះអង្គហើយនឹងរួមសហការជាមួយនឹងត្រង់ការរួមសហការជាមួយនឹងត្រង់អរគុណព្រះអង្គនៅលេខរំងទី2ព្រះជាម្ចាស់ត្រូវការមនុស្សដើម្បីអ្វីដើម្បីស្ដារផែនដីឡើងវិញយើងបានដឹងហើយថាផែនដីត្រូវបានខូចតាមរយៈការបំផ្លាញរបស់អរិយសត្វតាំងដែលជាខ្មាំងសត្រូវរបស់ព្រះនៅលេខរំងទី3ព្រះជាម្ចាស់ត្រូវការបញ្ចប់នៅយុគសម័យនេះនេះយើងមើលឃើញអំពីគំរូនៅក្នុងសម័យលោកណូអេលោកណូអេគាត់បាននៅក្នុងសម័យកាលរបស់គាត់យើងឃើញថាមនុស្សបានរស់នៅក្នុងសេចក្តីវិវេកហើយនឹងប្រព្រឹត្តការអាក្រក់តែលោកណូអេវិញគាត់បានដំណើរជីវិតដោយយោងទៅតាមការសហការជាមួយនឹងព្រះអង្គហើយធ្វើតាមបំណងផែនទីត្រង់គឺគាត់បានធ្វើទូកហើយនឹងរស់នៅក្នុងយុគសម័យនោះបាទសម័យនេះអរគុណព្រះអង្គដែរយើងបានរស់នៅហើយនឹងធ្វើការកសាងក្រុមជំនុំបាទដែលជាទូកនៅក្នុងសម័យលោកណូអេផងដែរនៅលេខរ៉ូម៉ាំងទី4ព្រះជាម្ចាស់ត្រូវការមនុស្សព្រះសម្រាប់ចលនានៅការចែកចាយដ៏ធំបំផុតរបស់ទ្រង់នៅចំណុចនេះគឺព្រះអង្គចង់ឲ្យមានពួកអ្នកដែលមានជ័យជំនះអ្នកដែលមានជ័យជំនះនៅទីនេះគឺជាកូនប្រុសដែលជាឧបករណ៍នៃការចែកចាយព្រះគ្រីស្ទកូនប្រុសគឺជាអ្នកដែលមានជ័យជំនះគឺជាអ្នកដែលមានកម្លាំងដែលខ្លាំងកូនប្រុសនេះឯងដែលអាចមានកម្លាំងខ្លាំងអាចយកឈ្នះទៅលើខ្មាំងសត្រូវរបស់ផងទ្រង់បានដូច្នេះយើងត្រូវក្លាយទៅជាអ្នកដែលទទួលអំណរហើយនឹងចែកចាយបាទព្រះគ្រីស្ទយើងនឹងចូលមកដល់មេរៀនទី2បំណងប្រតីរបស់ព្រះមានពីររំងផងដែររំងទី1បានឲ្យយើងមើលឃើញថាបំណងប្រតីរបស់ព្រះដែលជាប្រតីចង់បានរបស់ទ្រង់គឺជាការបំពេញនៅការទៀមទានៃយុគសម័យនេះដែលជាតម្រូវការរបស់ព្រះនៅក្នុងយុគសម័យនេះផងដែរនៅក្នុងយុគសម័យនេះព្រះមិនត្រូវការពួកអ្នកខ្លាំងខាងឯវិញ្ញាណនោះទេណាមួយនោះទេប៉ុន្តែអ្វីដែលព្រះអង្គត្រូវការគឺព្រះអង្គចង់បានគ្រប់គ្នាដែលមានអំណោយទានមួយថ្លាននោះយើងនាំមួយថ្លានរបស់យើងចេញមកហើយធ្វើការរួមសហការគ្នានៅក្នុងរូបកាយដើម្បីកសាងរូបកាយរបស់ព្រះគ្រីស្ទបំណងប្រតីរបស់ផងព្រះដែលជាប្រតីចង់បានរបស់ព្រះគ្រីស្ទរបស់ព្រះគឺជាអ្វីដែលធ្វើឲ្យព្រះអង្គរីករាយព្រះអង្គរីករាយជាមួយនឹងការបង្កើតផែនដីព្រះអង្គរីករាយជាមួយនឹងការបង្កើតមនុស្សព្រះអង្គរីករាយជាមួយនឹងការក្លាយមកជាសត្វឈាមរីករាយជាមួយនឹងការជាមួយទឹករបស់ព្រះគ្រីស្ទព្រះអង្គរីករាយជាមួយនឹងការរស់ឡើងវិញព្រះអង្គបានរីករាយនៅពេលដែលកូនពៅវង្វេងរបស់ទ្រង់បានត្រឡប់មកឯទ្រង់វិញហើយព្រះអង្គបានរីករាយនៅពេលដែលព្រះជពត្រាទ្រង់ត្រូវបានបើកសម្ដែងមកក្នុងយើងព្រះអង្គរីករាយនៅក្នុងការបណ្ដាចិត្តយើងរាល់គ្នាឲ្យមានចំណងចង់ធ្វើឲ្យហើយឲ្យបានប្រព្រឹត្តតាមបំណងប្រតីរបស់ផងទ្រង់ព្រះអង្គរីករាយចង់មានមនុស្សសំណប់ផងទ្រង់ព្រះអង្គក៏រីករាយនៅពេលដែលយើងបរិភោគព្រះគ្រីស្ទដែលជាអាហារឲ្យវិញ្ញាណរបស់យើងដើម្បីរស់ដោយសារទ្រង់ព្រះអង្គរីករាយនៅពេលដែលយើងត្រូវបានចម្រើនកម្លាំងចូលទៅក្នុងមនុស្សផ្នែកខាងក្នុងរបស់យើងជារៀងរាល់ថ្ងៃព្រះអង្គរីករាយនៅពេលដែលយើងស្ថិតនៅក្នុងវិញ្ញាណរបស់យើងហើយយកចិត្តទុកដាក់វិញ្ញាណរបស់ផងយើងហើយក៏ព្រះអង្គរីករាយនៅពេលដែលយើងបម្រើទ្រង់ដូចជាទាសករដោយការរស់នៅក្នុងសភាពពិតនៃនគរព្រះតាមផ្លូវនៃសេចក្តីសុចរិតសេចក្តីសុខសាន្តនិងអំណរនៅក្នុងព្រះអង្គព្រះអង្គរីករាយនៅពេលដែលយើងថ្វាយបង្គំទ្រង់នៅក្នុងវិញ្ញាណហើយព្រះអង្គក៏រីករាយនៅពេលដែលយើងក្លាយទៅជាតែមួយជាមួយនឹងទ្រង់យើងមកដល់នៅមេរៀនទី3តម្រូវការដើម្បីឲ្យសេចក្តីជំនឿលើព្រះម្ចាស់និងសេចក្តីស្រឡាញ់របស់យើងចំពោះទ្រង់កើនឡើងទី1យើង
ត្រូវធ្វើឲ្យសេចក្តីជំនឿលើព្រះម្ចាស់និងសេចក្តីស្រឡាញ់របស់យើងចំពោះទ្រង់ព្រះអង្គដែលយើងមើលមិនឃើញដែលយើងមិនបានឃើញឲ្យបានកើនឡើងហើយនឹងល្អខ្ចោះទី2ទាំងរំពឹងមើលដល់ព្រះយេស៊ូវដ៏ជាមេផ្ដើមហើយជាមេសម្រាប់សេចក្តីជំនឿរបស់យើងនៅទីនេះសេចក្តីជំនឿនិងសេចក្តីស្រឡាញ់គឺជាគុណធម៌ពីរប្រការដ៏ប្រសើរដែលមិនអាចបំបែកបានជាគុណធម៌របស់ពួកអ្នកជឿលើព្រះគ្រីស្ទអគុណព្រះដោយសារសេចក្តីជំនឿយើងទទួលបានព្រះម្ចាស់ហើយដោយសារសេចក្តីស្រឡាញ់យើងទទួលអំណរព្រះម្ចាស់ដែលយើងបានទទួលសេចក្តីជំនឿគឺមានសម្រាប់ការកោតសរសើរហើយសេចក្តីស្រឡាញ់គឺមានសម្រាប់ឲ្យយើងបត់ពិសោធន៍និងទទួលអំណរនឹងការរស់ចេញព្រះត្រៃឯកដ៏បរិបូរណ៍ហូរហៀរដូច្នេះដំណងទី3សេចក្តីស្រឡាញ់របស់ព្រះបានផ្សាយមកក្នុងចិត្តយើងរាល់គ្នាដោយសារព្រះវិញ្ញាណបរិសុទ្ធដែលព្រះបានប្រទានមកយើងអរគុណព្រះអង្គយើងមកដល់នៅមេរៀនទី4ការអធិដ្ឋានដើម្បីស្រូបយកនិងដើម្បីសម្ដែងចេញព្រះគឺជាការអធិដ្ឋាននៅព្រះក្នុងឋានៈជាមិត្តស្រឡាញ់ដូច្នេះយើងអាចរួមការងារជាមួយព្រះម្ចាស់អរគុណព្រះអង្គមាន5លេខរំងផងដែររំងទី1អត្ថន័យនៃការអធិដ្ឋានគឺជាការស្រូបយកព្រះយើងកាន់តែតំណាក់តំណងជាមួយនឹងព្រះច្រើនយ៉ាងណាយើងនឹងកាន់តែស្រូបយកទ្រង់ច្រើនយ៉ាងនោះដែរហើយយើងកាន់តែស្រូបយកទ្រង់ច្រើនយ៉ាងណាយើងនឹងកាន់តែទទួលអំណរទ្រង់ជាពលិហើយជាសេចក្តីសង្គ្រោះរបស់យើងច្រើនយ៉ាងនោះដែរជានៅក្នុងព្រះគម្ពីរទំនុកទំកើងចំពោះ27ខ1ដែលស្ដេចដាវីតក៏បាននិយាយថាព្រះយេហូវ៉ាទ្រង់ជាពលិហើយជាសេចក្តីសង្គ្រោះរបស់ខ្ញុំព្រះទ្រង់ជាពលិហើយជាសេចក្តីសង្គ្រោះរបស់យើងបង្ហាញថាព្រះម្ចាស់ទ្រង់ផ្ទាល់គឺជាអ្វីដែលយើងត្រូវការអ្វីដែលទ្រង់ឲ្យយើងគឺជាព្រះអង្គទ្រង់ផ្ទាល់ពលិគឺជាព្រះសេចក្តីសង្គ្រោះគឺជាព្រះហើយព្រះជាស្ដាគឺជាព្រះអង្គចំណុចទី2ការបើកសម្ដែងព្រះគ្រីស្ទក្នុងឋានៈដែលជាដីល្អគឺជាដីដែលមានភាពបរិបូរណ៍ដែលយើងបានចាក់ឫសដូច្នេះយើងអាចចម្រើនធំឡើងជាមួយនឹងអង្គធាតុដែលយើងស្រូបយកពីដីដែលតាមរយៈការដែលយើងស្រូបយកនិងទទួលអំណរព្រះអង្គដែលជាដីដែលមានភាពបរិបូរណ៍នៅលេខរំងទី3អត្ថន័យនៃការអធិដ្ឋានក៏សម្រាប់ឲ្យយើងសម្ដែងចេញព្រះផងដែរនៅក្នុងទំនុកបង្កើងចំពោះ27ខ4ស្ដេចដាវីតនិយាយថាគាត់ប្រាថ្នាមិនត្រឹមតែរំពឹងមើលសេចក្តីលម្អនៃព្រះយេហូវ៉ាប៉ុន្តែក៏ពិនិត្យមើលពិនិត្យពិចារណានៅក្នុងព្រះវិញ្ញាណរបស់ទ្រង់ការពិនិត្យពិចារណាគឺជាការអនុញ្ញាតឲ្យព្រះមានបន្ទូលនៅក្នុងយើងដូច្នេះពាក្យដែលនិយាយទៅកាន់ទ្រង់នៅក្នុងសេចក្តីអធិដ្ឋានតាមពិតគឺជាការមានបន្ទូលរបស់ព្រះនៅក្នុងយើងនៅលេខរំងទី4ការអធិដ្ឋានដ៏ល្អបំផុតគឺជាការអធិដ្ឋានដល់ព្រះអង្គម្ចាស់ក្នុងឋានៈជាមិត្តសម្លាញ់នៅទីនេះយើងបានមើលឃើញគំរូពីលោកអាប់រ៉ាហាំបាទគាត់ជាមិត្តសម្លាញ់របស់ផងព្រះអង្គជាផ្សេងទៅក្នុងព្រះគម្ពីរលោកកបាទចំពុក18ព្រះនៃឋានៈនៃឋានសួគ៌បានបន្ទាបអង្គទ្រង់ដើម្បីធ្វើជាសម្លាញ់របស់លោកអាប់រ៉ាហាំយើងត្រូវមានភាពស្និទ្ធស្នាលនៅក្នុងការអធិដ្ឋានយ៉ាងដូច្នេះនៅលេខរំងចុងក្រោយនៅក្នុងទិដ្ឋភាពដំបូងនៃការអធិដ្ឋានរបស់យើងគឺយើងចូលទៅក្នុងការប្រកបជាមួយនឹងព្រះបន្ទាប់មកព្រះអង្គចាក់លៀបយើងដោយបន្ទុករបស់ទ្រង់សម្រាប់ការងារនិងការបើកសម្ដែងពីបំណងព្រះទ័យដល់យើងបន្ទាប់មកទៀតទិដ្ឋភាពទី2នៃការអធិដ្ឋានរបស់យើងគឺទទួលទូលសួរព្រះម្ចាស់
ដោយពាក្យទូលអង្វរទៅកាន់ទ្រង់តាក់ទងនឹងបំណងនិងបន្ទុករបស់ទ្រង់ចំពោះការងារបន្ទាប់មកយើងអនុវត្តគោលបំណងនៃការអធិដ្ឋានដោយការរួមសហការជាមួយព្រះដើម្បីការងារជាមួយព្រះយើងមកដល់មេរៀនទី5តម្រូវការចាំបាច់របស់យើងដើម្បីដើរនៅក្នុងជីវិតបែបថ្មីនិងដើម្បីឲ្យថ្មីនៅក្នុងមនុស្សខាងក្នុងរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃទីនេះមាន4លេខរំងផងដែរនៅលេខរំងទី1ឯព្រះអង្គដែលគង់លើបល្ល័ង្គទ្រង់មានបន្ទូលថាមើលអញធ្វើទាំងអស់ឡើងជាថ្មីលេខរំងទី2ពួកអ្នកជឿក្នុងព្រះគ្រីស្ទយើងត្រូវបានធ្វើឲ្យមានការបង្កើតជាថ្មីឡើងមនុស្សដែលបានកើតជាថ្មីជាមួយនឹងជីវិតព្រះហើយរស់ក្នុងមនុស្សខាងក្នុងមិនមែនជាមនុស្សខាងក្រៅទេយើងនៅក្នុងការបង្កើតថ្មីក្នុងព្រះគ្រីស្ទយេស៊ូវយើងត្រូវដើរក្នុងជីវិតបែបថ្មីការបង្កើតថ្មីនៅក្នុងព្រះគ្រីស្ទយេស៊ូវយើងត្រូវបានបំរើនៅក្នុងវិញ្ញាណដែលបានកើតជាថ្មីតម្រូវការរបស់យើងក្នុងការហត់នឿយលើព្រះគ្រីស្ទដែលរួមបញ្ចូលគ្រប់ទាំងអស់ក្នុងការបង្កើតផលដើម្បីសម្ដែងព្រះគ្រីស្ទនៅក្នុងក្រុមជំនុំនិងមានភាពឧត្តមសម្បូរនៃព្រះគ្រីស្ទនាំមកឯការប្រជុំក្រុមជំនុំសម្រាប់ការថ្វាយបង្គំជាក្រុមជនដល់ព្រះវរបិតានៃយើងគំរងមាន3រំងផងដែររំងទី1ក្នុងនាមជាពួកអ្នកជឿនៅក្នុងព្រះគ្រីស្ទជាអ្នកដែលបាននាំដោយព្រះគ្រីស្ទចូលទៅក្នុងអង្គទ្រង់ផ្ទាល់ដែលជាទឹកដីល្អនិមិត្តរូបដោយទឹកដីកាណានយើងត្រូវការនឿយហត់លើព្រះគ្រីស្ទបាទដែលជាទឹកដីល្អដែលជាគេអកររបស់ផងយើងដែលយើងបានទទួលបាទយើងត្រូវមានការនឿយហត់ប្រសិនបើយើងហត់នឿយលើព្រះគ្រីស្ទដែលរួមបញ្ចូលគ្រប់ទាំងអស់ដោយស្មោះត្រង់យើងនឹងមានភាពបរិបូរណ៍នៃព្រះគ្រីស្ទដែលជាបង្កើតបានផលសម្រាប់សម្ដែងចេញព្រះគ្រីស្ទនៅក្នុងពេលដែលយើងប្រជុំបាទមានចំណែកនៅក្នុងការចាយចាយបាទអរគុណបងយើងត្រូវការហត់នឿយលើព្រះគ្រីស្ទដែលរួមបញ្ចូលគ្រប់ទាំងអស់ដើម្បីមានភាពសម្បូរនៃព្រះគ្រីស្ទនាំមកឯការប្រជុំក្រុមជំនុំសម្រាប់ការថ្វាយបង្គំជាក្រុមជនដល់ព្រះវរបិតានៃយើងបងយើងនឹងចូលមកដល់មេរៀនទី8បាទបងប្អូនវណ្ណៈគាត់នឹងមានការលំអិតហើយខ្ញុំនឹងសង្ខេបនៅមេរៀនទី8នៅមេរៀនទី8យើងមាន5លេខរំងផងដែរអរគុណបងមេរៀនទី3ការចាប់យកការបត់ពិសោធន៍និងការអំណរព្រះគ្រីស្ទជាស្ដេចជាព្រះអង្គម្ចាស់ជាសេឡាសានិងជាស្វាមីរបស់យើងសម្រាប់កសាងរូបកាយរបស់ព្រះគ្រីស្ទដែលសម្រាប់ចុងក្រោយជាក្រុងយេរូសាឡិមថ្មីអរគុណព្រះយើងត្រូវតែចាប់យកបត់ពិសោធន៍និងអំណរព្រះគ្រីស្ទជាស្ដេចរបស់យើងទី1បន្ទាប់មកនៅទី2យើងត្រូវចាប់យកបត់ពិសោធន៍និងអំណរព្រះគ្រីស្ទដែលជាព្រះអង្គម្ចាស់របស់យើងហើយទី3យើងត្រូវចាប់យកបទពិសោធន៍នឹងអំណរព្រះគ្រីស្ទជាសេរសារបស់យើងបាទអរគុណព្រះហើយទី4យើងត្រូវចាប់យកបទពិសោធន៍នឹងអំណរព្រះគ្រីស្ទដែលជាស្វាមីរបស់យើងចុងក្រោយការចាប់យកការបទពិសោធន៍នឹងអំណរព្រះគ្រីស្ទជាស្ដេចជាព្រះអង្គម្ចាស់ជាសេរសានិងជាស្វាមីរបស់យើងសម្រាប់កសាងរូបកាយរបស់ព្រះគ្រីស្ទដែលសម្រាប់ចុងក្រោយជាក្រុងយេរូសាឡិមថ្មីឱកាសទទួលអំណរព្រះអង្គនៅមេរៀនទាំងអស់ត្រូវបានបញ្ចប់ខ្ញុំអរគុណព្រះអង្គសូមព្រះអង្គបានប្រទានពរចម្រើនកម្លាំងដល់យើងទាំងអស់គ្នាអាមែនអរគុណដល់ព្រះអង្គនៅក្នុងមេរៀនទី8គឺនិយាយអំពីការចាប់យកការបត់ពិសោធន៍និងការទទួលអំណរព្រះគ្រីស្ទជាស្ដេចជាព្រះអង្គម្ចាស់ជាសេរីសានិងជាស្វាមីរបស់យើងសម្រាប់ការកសាងរូបកាយរបស់ព្រះគ្រីស្ទ
សម្រាប់ចុងក្រោយជាក្រុងយេរូសាឡឹមថ្មីអគុណដល់ព្រះអង្គនៅក្នុងលេខរ៉ូម៉ាំងទី1ឲ្យយើងមើលឃើញថាយើងត្រូវការចាប់យកបទពិសោធន៍និងអំណរព្រះគ្រីស្ទជាស្ដេចរបស់យើងពាក្យថាស្ដេចសំដៅទៅលើសិទ្ធិអំណាចសំដៅទៅលើការសោយរាជ្យនិងការគ្រប់គ្រងនៅក្នុងព្រះគម្ពីរចាវាយយើងបានមើលឃើញថានៅក្នុងខណៈពេលនោះប្រជារាជអ៊ីស្រាអែលពួកគេមានការធ្លាក់ចុះមានភាពច្របូកច្របល់កើតឡើងគ្មានការគ្រប់គ្រងគ្មានសណ្ដាប់ធ្នាប់គ្រប់គ្នាធ្វើតាមអំពើចិត្តរបស់ខ្លួនរៀងរៀងខ្លួនដោយព្រោះពួកគេពំបានយកព្រះជាម្ចាស់ធ្វើជាស្ដេចរបស់ពួកគេអ្វីណាមួយដែលមានការគ្រប់គ្រងគឺមានសណ្ដាប់ធ្នាប់មានរបៀបរៀបរយអញ្ចឹងនៅក្នុងជីវិតគ្រីស្ទានរបស់យើងគឺយើងត្រូវការអនុញ្ញាតត្រូវការយកព្រះគ្រីស្ទធ្វើជាស្ដេចជាអ្នកគ្រប់គ្រងជាអ្នកសោយរាជ្យនៅខាងក្នុងយើងដើម្បីឲ្យព្រះគ្រីស្ទអាចសោយរាជ្យនៅក្នុងយើងបានគឺយើងត្រូវការឲ្យមានផ្ទៃមេឃស្រឡះពាក្យថាផ្ទៃមេឃស្រឡះមិនមែនសំដៅទៅលើផ្ទៃមេឃនៅផ្នែកខាងក្រៅនោះទេតែជាផ្ទៃមេឃដែលនៅខាងក្នុងយើងវិញនៅក្នុងព្រះគម្ពីរអេសេគៀលជំពូក1យើងបានមើលឃើញអំពីទួមានជីវិតទាំង4ដែលបានធ្វើចលនារួមគ្នាគឺមានពន្លឺភ្លឺថ្លាចេញមកដូចជាកែវចរណៃពាក្យថាភ្លឺថ្លានៅទីនេះមិនត្រឹមតែជាផ្នែកក្រុមជនប៉ុណ្ណោះទេប៉ុន្តែក៏ជាផ្នែកឯកតជនផងដែរទាំងនៅចំពោះព្រះនិងនៅចំពោះមនុស្សអគុណដល់ព្រះអង្គពាក្យថាផ្ទៃមេឃគឺសំដៅទៅលើសម្បញ្ញៈរបស់យើងដែលជាផ្នែកមួយរបស់វិញ្ញាណយើងបងប្អូននេះបានមានប្រសាសន៍ថាសម្បញ្ញៈដែលក្នុងបទកម្ពីយើងតែងតែហៅថាបញ្ញាចិត្តនោះបាទគឺប្រៀបដូចទៅជាបង្អួចដែលបិទបើកហើយដែលអាចធ្វើឲ្យពន្លឺចេញចូលបានអញ្ចឹងបើសិនជាបង្អួចនោះវាស្រអាប់ពន្លឺក៏មិនច្បាស់ពន្លឺក៏មិនអាចចូលទៅបានដែរហើយដូច្នេះហើយស្វាពលក៏បានធ្វើទីបន្ទាល់ថាគាត់រៀនឲ្យមានបញ្ញាចិត្តឬក៏ឲ្យមានសម្បញ្ញៈជ្រះថ្លាទាំងនៅចំពោះព្រះនិងនៅចំពោះមនុស្សពាក្យថារៀននៅទីនេះបើសិនជាយើងបកប្រែឲ្យត្រូវគឺវឹកហាត់វឹកហាត់គឺទាមទារឲ្យយើងធ្វើវាម្ដងហើយម្ដងទៀតយើងមិនអាចធ្វើវាម្ដងសម្រេចរហូតនោះទេគឺទាមទារឲ្យយើងធ្វើម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដើម្បីកុំឲ្យយើងមានឧបសគ្គមានការរៀងស្ទះមានបញ្ហារវាងយើងនិងព្រះជាម្ចាស់ប៉ូលក៏ខំប្រឹងរក្សាសម្បញ្ញៈរបស់គាត់ឲ្យបានបរិសុទ្ធនៅក្នុងគម្ពីរម៉ាថាយបានប្រាប់យើងថាមានពរហើយអស់អ្នកដែលមានចិត្តបរិសុទ្ធច្បិតអ្នកនោះនឹងបានឃើញព្រះពាក្យថាបរិសុទ្ធមានន័យថាតែមួយមានគោលបំណងតែមួយមានគោលដៅតែមួយនោះគឺជាព្រះជាម្ចាស់សម្បញ្ញៈក៏ជាផ្នែកមួយរបស់ចិត្តការដែលមានចិត្តបរិសុទ្ធមានន័យថាមានសម្បញ្ញៈបរិសុទ្ធនោះឯងធ្វើដូចម្ដេចដើម្បីឲ្យយើងមានសម្បញ្ញៈបរិសុទ្ធបាននោះគឺយើងត្រូវការលួនទួបាបរបស់យើងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដោយពឹងផ្អែកលើព្រះលិខិតរបស់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរហេប្រិលជំពូក4ខ16និយាយអំពីបាលាំងនៃព្រះគុណនៅទីនេះបានចែងថា
ឲ្យយើងចូលមកយើងចូលមកមកឯណាគឺមកដល់បល្ល័ង្គនៃព្រះគុណដោយចិត្តក្លាហានដោយពឹងផ្អែកលើព្រះលិខិតរបស់ព្រះគ្រីស្ទដើម្បីឲ្យយើងបានទទួលព្រះគុណនិងសេចក្តីមេត្តាក្នុងពេលត្រូវការចុះអរគុណដល់ព្រះអង្គអញ្ចឹងដើម្បីឲ្យយើងមានសម្បញ្ញាជ្រះថ្លាយើងត្រូវការលន់ទួបាបរបស់យើងយើងត្រូវការមកដល់បល្ល័ង្គនៃព្រះគុណដោយពឹងផ្អែកលើព្រះលិខិតរបស់ផងព្រះអង្គពេលដែលយើងបត់ពិសោធន៍ការលាងជម្រះការសម្អាតដោយព្រះលិខិតរបស់ផងព្រះអង្គនឹងធ្វើឲ្យបល្ល័ង្គរបស់ព្រះជាម្ចាស់មានព្រះវត្តមាននៅខាងក្នុងយើងដែលទ្រង់អាចសោយរាជទ្រង់អាចគ្រប់គ្រងនៅខាងក្នុងយើងធ្វើឲ្យជីវិតខាងឯវិញ្ញាណរបស់យើងមានសណ្ដាប់ធ្នាប់មានរបៀបរៀបរយហើយឲ្យយើងមានការចម្រើនធំឡើងបានយ៉ាងល្អខ្ញុំមិនបានចែកចាយច្រើនចំណុចទេប៉ុន្តែខ្ញុំចង់សង្កត់នឹងលម្អិតខ្លះៗទាក់ទងទៅនឹងអ្វីដែលខ្ញុំបានទទួលអំណរហើយទាក់ទងទៅនឹងចំណុចអំពីសម្បញ្ញៈវាជារឿងដែលសំខាន់នៅក្នុងការបម្រើនៅក្នុងការដំណើរជីវិតគ្រីស្ទានរបស់ផងយើងពីព្រោះវាជាអ្វីមួយក្រៅជាចំណុចដែលសំខាន់ដែលធ្វើឲ្យជីវិតគ្រីស្ទានរបស់ផងយើងនឹងវាអាចចម្រើនធំឡើងវាអាចអភិវឌ្ឍទៅមុខបានឬក៏អត់គឺវាអាស្រ័យទៅលើសម្បញ្ញៈរបស់យើងនៅក្នុងការដំណើរជីវិតប្រចាំថ្ងៃនោះឯងយោងតាមបទពិសោធន៍របស់ផងខ្ញុំផ្ទាល់ឬរបស់បងប្អូនភាគច្រើនយើងពុំសូវបានចាប់អារម្មណ៍អំពីសម្បញ្ញៈរបស់ផងខ្លួនយើងហើយដែលធ្វើឲ្យវាត្រឡប់ទៅជាស្រអាប់បន្តិចម្ដងបន្តិចម្ដងដោយព្រោះយើងមានបញ្ហាមួយយើងពុំបានលន់ទួបាបចំពោះព្រះយើងត្រឡប់ជាមើលរំលងយើងមិនចាប់អារម្មណ៍យើងមិនយកចិត្តទុកដាក់ដោយគិតថាមិនអីទេមិនអីទេតែដល់ពេលយូរយូរទៅយើងຕົកវាយូរយូរទៅអំពើរំលងមួយយើងຕົកវាកំហុសមួយយើងຕົកវាអំពើបាបមួយយើងຕົកវាទៅដែលព្រោះយើងមិនបានលន់ទួបាបទៅចំពោះព្រះអង្គស្រាប់តែលទ្ធផលចុងក្រោយយើងមានអារម្មណ៍ថាបាត់ប្រវត្តិមានរបស់ព្រះជីវិតយើងត្រឡប់ទៅជាគ្មានរបៀបរៀបរយត្រឡប់ជាគ្មានសណ្ដាប់ធ្នាប់ត្រឡប់ទៅជាធ្លាក់ចុះវិញ្ញាណយើងត្រឡប់ទៅជាស្ពឹកស្រពន់លែងមានអារម្មណ៍ចំពោះអំពើបាបរបស់ខ្លួនហើយដូច្នេះហើយបានជាជីវិតខាងឯវិញ្ញាណរបស់ផងយើងពិបាកនៅក្នុងការចម្រើនធំឡើងយើងត្រឡប់ទៅជាក្រិនខាងឯវិញ្ញាណដែលព្រោះយើងមើលរំលងមិនចាប់អារម្មណ៍អំពីសម្បញ្ញៈរបស់ផងយើងស្វាពលក៏បានមានប្រសាសន៍ថាគាត់បំរើដោយមានសម្បញ្ញៈជ្រះថ្លាទាំងនៅចំពោះព្រះហើយនិងនៅចំពោះមនុស្សពេលដែលយើងមានបញ្ហាចំពោះព្រះយើងដោះស្រាយជាមួយនឹងព្រះដុនតួបាបជាមួយនឹងព្រះពេលយើងមានបញ្ហាជាមួយនឹងមនុស្សយើងត្រូវការដោះស្រាយជាមួយនឹងមនុស្សចឹងយើងត្រូវការរក្សាបញ្ញាចិត្តរបស់ផងយើងគឺឥតប្រឡាក់ឥតសមងទាំងនៅចំពោះព្រះនិងនៅចំពោះមនុស្សអរគុណដល់ព្រះអង្គយើងអាចរក្សាវាបានយ៉ាងដូចម្តេចនោះគឺដោយសារយើងត្រូវការចំណាយពេលជាមួយនឹងព្រះជាម្ចាស់ដោយផ្ទាល់ខ្លួនហើយត្រូវការលន់ទួបាបរបស់ផងយើងចំពោះព្រះអង្គម្ដងមួយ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 រហូតដល់ផ្ទៃមេឃត្រឡប់ទៅជាស្រឡះហើយគ្មានអ្វីរារាំងរវាងយើងនិងព្រះជាម្ចាស់អរគុណដល់ព្រះអង្គ